បាទសូមគោរពជម្រាបសួរបាទពុកម៉ែបងប្អូនបាទជិតចូលឆ្នាំហើយហ្នឹងហើយបាទខ្ញុំបាទកាត់បាន Hilux Vigo មួយបាទឆ្នាំ2005បាទអញ្ចឹងឡាននៅទីរងខេត្តបាត់ដំបងមកបាំងកន្លះបាទលេខដៃបាទអញ្ចឹងពុកម៉ែបងប្អូនចាប់អារម្មណ៍អាចទាក់ទងមកខ្ញុំបាទបានបាទឡាននៅទីរងខេត្តបាត់ដំបងណាបាទកបោរៀងហើមហ្នឹងដោយសារខ្ញុំបើកណាពុកម៉ែបងប្អូនបាទបើកសម្រាប់ថតម៉ាស៊ីនឲ្យពុកម៉ែបងប្អូនមើលហ្នឹងហើយ ចឹង05បាទលេងគុជលេងយ៉ាន់ហើយអញ្ចឹងបងពុកម៉ែបងប្អូនអត់ស្រឡាញ់យ៉ាន់ហ្នឹងដាក់យ៉ាន់ស៊ីនចូលបានអាចបដូរបានណាបាទអញ្ចឹងយើងដើរមើលមួយជុំហើយមើលខាងក្នុងមើលឡុកម៉ាស៊ីនបាទនេះអញ្ចឹងវាមានឆ្នាំកពិតតិចតួចខ្លះអីខ្លះដែរបាទទឹកថ្នាំឆ្កូតខ្លះហ្នឹងហើយបាទតួទៀបបាទតកេ5បាទប្រភេទមកបាំងកន្លះតួទៀបតកេ5បាទ ឡាលេខកំពង់ឆ្នាំង 2C បាទខ្សែគាត់50គាត់បាទលេខស្អាតណា9គ្រាប់ហ្នឹងហើយស្តុបអីអត់មានបែកមានអីទេណាបាទអញ្ចឹងយើងលេងយ៉ាន់មកអេមយ៉ាន់ថៃបាទអញ្ចឹងមកពុកម៉ែបងប្អូនយកទៅដឹកវ៉ែវ៉ាន់ឬក៏ដឹកបន្លែអត់ឆ្លាញ់យ៉ាន់ហ្នឹងអាចដូរបានដាក់យ៉ាន់ស៊ីនកបកថ្មី4គ្រាប់បាទនេះបាទ អូគុជដាក់ស្អាតណាស់ហ្នឹងហើយដាក់ហើយណាគុជណាបាទនេះអញ្ចឹងយើងយកមកផ្នែកខាងក្នុងអញ្ចឹងស្រោមពុកនៅកម្មញ៉ៃបាទនៅកម្មញ៉ៃស៊ីនបាទឆ្វេងចំពោះឆ្វេងលេខលេខដៃ5លេខ6លេខហើយហ្នឹងហើយស្អាតតាមឡូឲ្យមិនបែកបែកណាបាទ ឡាំពងលើអីនៅខាងវាចឹងបាទធម្មជាតិសុទ្ធអត់តាន់បានសម្អាតទេហ្នឹងហើយនេះកលៀតវាចឹងជាងទ្វារនៅខាងវាចឹងបាទប្រព័ន្ធភ្លើងប្រព័ន្ធអីកុងទ័រជុំម៉ាស៊ីនអីដើរទាំងអស់អត់មានថាអត់ដើរទេអញ្ចឹងយើងហែកកាយ៉ាវមើលបាទហែកកាយ៉ាវវាបាទកឡោតកឡោតចឹងផ្លាក់ដីតិចបងប្អូនហើយបាទយ៉ាវបាទតនេជូនឡានអត់បុកពេលទឹកថ្នាំអត់តនេណាទឹកថ្នាំយើងបាញ់ខ្លះហើយហ្នឹងហើយបាំងកន្លះបាទក្រោយក៏ជិះបានដែរបាទក្រោមពូកក៏អីមានទាំងអស់ផ្លេបាទកែងត្រង់កែងនេះនៅខ្លួនវាចឹងបាទក្រោមបាទអីមានពុកណាអញ្ចឹងបើឡានដឹកខ្លាំងវាស្រើបអស់នេះលើសុំចុយណាស្អាតណាដាក់ស៊ីអត់មានពុកមានអីណាហ្នឹងហើយចំពុកម៉ែបងប្អូនចាប់អារម្មណ៍អាចទាក់ទងមកខ្ញុំបាទបានហ្នឹងហើយតម្លៃធូរថ្លៃសមរម្យទេនេះវាមើលកែងបាទធម្មជាតិសុទ្ធហ្នឹងនៅខ្លួនវាចឹងអត់មានស្រើបមានព្រិចទេបាទចឹងយើងថតលំអិតឲ្យហើយស្រេចដើម្បីពុកម៉ែបងប្អូនមកពីឆ្ងាយកុំឲ្យខកជើងបាទអញ្ចឹងគាត់សួរបន្ថែមមកយើងប្រាប់គាត់បន្ថែមទៀតបាទថាឡាននឹងមិនមិនចឹងណាដាក់ស៊ីអត់មានពុកមានអីណាបាទឆ្នន់ហើយលេងហើយឆ្នន់ទៀតណានេះឆ្នន់ណាចឹងឡាននេះខ្ញុំទៅកាត់ចូលទេណាបាទយើងអត់ទាន់បានរៀបចំយើងយកមកដល់ថតយកតែម្ដងបាទពុកម៉ែបងប្អូនមកវគ្គក្រោយស្អាតជាងនឹងទៀតបាទយើងថតអឺអត់តាន់ធ្វើឲ្យមើលហ្នឹងបាទនេះកលៀតវាចឹងបាទស្អាតវាយ៉ាវាដល់លេខដៃបាទ6លេខតាយ៉ែដឹកមកឆ្ងាញ់អញ្ចឹងយើងមើលផ្នែកឡុកម៉ាស៊ីនបាទនេះយើងមើលធ្នឹមម៉ាស៊ីនវាបាទធ្នឹមម៉ាស៊ីនបាទអញ្ចឹងវា ស៊ីនតាក់បូនៅលើបាទអានេះតាក់បូលាតអត់មានស្អំទេណាបាទម៉ាស៊ីនស្ងួតអត់មានសាមក្លេកខ្លះទេណាបាទធម្មជាតិសុទ្ធអត់តាន់បានបាញ់ទឹកលាងសម្អាតទេបាទអញ្ចឹងយើងយកមកដល់ថតលក់ជូនពុកម៉ែបងប្អូនតែម្ដងបាទអញ្ចឹងពុកម៉ែបងប្អូនមកមើលវគ្គក្រោយស្អាតជាងនឹងទៀតបាទឯកសារគ្រប់ទាំងអស់ហ្នឹងហើយម៉ាស៊ីនស្ងួតល្អម៉ាស៊ីនបាទម៉ាស៊ីនពីរចុចនេះម៉ាស៊ីនតូចលេខដៃបាទនេះឡាំប៉ុងស៊ីននេះនៅចឹងអត់បោចចោលអត់អីទេបាទជួស៊ីននេះវានៅចឹងហ្នឹងហើយបាទបាទចឹងប្រភេទមកបាំងកន្លះហើយតែទ្វារ2ហើយអត់យូរទេបាទមើលបាទប្រោះស្អាតណាបាទអញ្ចឹងតម្លៃថ្លៃថ្នូរខ្ញុំបានដាក់នៅខាងលើបាទលេខទូរស័ព្ទនៅខាងលើបើពុកម៉ែបងប្អូនចាប់អារម្មណ៍អាចទាក់ទងមកខ្ញុំបាទបានបាទអញ្ចឹងឡានខ្ញុំត្រូវតុបតែងដាក់តួទឹកដាក់អីអីទៀតបាទត្រូមេអីចឹងណាជួសថ្នាំជួសអីកាងវាឆ្កូតហ្នឹងហើយឆ្កូតទេណាបាទអញ្ចឹងយើងថតធម្មជាតិឲ្យគាត់មើលសិនបាទគាត់មកមើលសាកក្រោយស្អាតបាទអញ្ចឹងខុសពីដែលការថតហ្នឹងហើយកាលដែលយើងថតយើងថតរបៀបធម្មជាតិវាបាទអញ្ចឹងក៏សូមអរគុណបាទពុកម៉ែបងប្អូនតែងតែនិយមតាមដាន Channel ខ្ញុំបាទសូមជួយចុច Subscribe អ្នកមួយផងបាទដើម្បីទទួលព័ត៌មានឡានពេលក្រោយបាទអញ្ចឹងក៏សូមអរគុណសូមជម្រាបលាបាទសុខសប្បាយទាំងអស់គ្នាហេងហេង។